ល់ជាមនុស្សយ៉ាងណាទៅពេលដែលគួរតែគាត់អាចនិយាយសាប់ទៅគាត់ល្អយើងមើលក្នុងព្រះគម្ពីរតែការពុំពេញពីខោ4ព្រះគម្ពីរតែការពុំពេញពីខោ4ពីដើមខ្ញុំជាអ្នកធ្វើទុកវាមានដល់មនុស្សឲ្យដល់ស្លាប់ក៏មានព្រមទាំងចាត់ចោលទេទាំងប្រុសទាំងស្រីបញ្ជូនទៅតាមគុកដែរខោ5ហើយខ្ញុំបានទទួលយកសពតពីលោកទៅឲ្យពួកស័ក្តិយើងនៅត្រង់ដល់បានរួចខ្ញុំក៏ចេញទៅដើម្បីអ្នកក្នុងពួកនេះទាំងប្រមាណដែលនៅស្រុកនោះទាំងជាប់ចំណងមកឯត្រង់យេរូសាឡិមវិញអង្គីជាប់ទូមកបងប្អូនលោកអនគឺជាមនុស្សម្នាក់ដែលគាត់យ៉ាងម៉េចគាត់ប្រឆាំងនឹងព្រះជាម្ចាស់ជាខ្លាំងគាត់បានប្រឆាំងជាមួយព្រះគាត់បែរជាចាប់ទៅសម្លាប់ព្រះរបស់ព្រះគឺគាត់ជាមនុស្សមួយដែលខុសខើមែនទេគឺអាក្រក់ជាងជាងហើយយើងបច្ចុប្បន្ននេះទៀតគឺគាត់ជាមនុស្សដូចណាគាត់ឬសំលេងពីប្រអប់ត្រង់
ិទ្ធអ្នកត្រូវធ្វើជាស្មោះបន្ទោអត់ពីព្រមដល់មនុស្សទាំងអស់ពីគ្រប់ការដែលអ្នកបានធ្វើបានលើឯឡូវនេះតើអ្នកបងអង្គចាំមកទៀតជុំថាបានទទួលបុត្រជ្រុំទឹកហើយលៀងបាបអ្នកចេញចោលដោយការអំពាវនាវដល់ព្រះជាម្ចាស់ចេញទៅពេលដែលគាត់ចាប់ដាក់ញាក់ដល់ខ្លួនបងប្អូនលែងថាគឺគាត់បានត្រូវទទួលពិធីបុត្រជ្រុំទឹកពិធីបុត្រជ្រុំទឹកគឺជាការកើតជាថ្មីរបស់យើងទាំងអស់ជាជំនឿបុរាណគឺបុរាណមិនអាចនឹងបាត់ការធ្វើពិធីបុត្រជ្រុំទឹកនេះបានទេពីព្រោះការជ្រុំទឹកគឺជានិមិត្តរូបនៃការកើតជាថ្មីក្នុងព្រះអង្គចាស់ព្រោះជាលោកអញ្ចឹងអានេះប្រធានបណ្ឌិតយើងថាពីការកើតជាថ្មីដើម្បីឲ្យយើងកើតជាថ្មីបានគឺឲ្យយើងបានចប់ពីធ្វើពិធីបុត្រជ្រុំទឹកដើម្បីឲ្យមិនមួយយើងអស់ជាបានកើតជាថ្មីនៅក្នុងព្រះជាម្ចាស់បងប្អូនជាពិធីមួយដែលយើងបានដឹងលើក្នុងព្រះវិស្ញាចាប់ដើមរបស់ព្រះវិស្ញាថ្មីដល់លោកសេនាគេយុខាបតិយុខាបតិដែលជាអ្នកចាប់ដើមធ្វើពិធីបុណ្យវិទ្យាសាស្ត្រនេះយើងមើលទៅព្រះគម្ពីរបាត់ខែពុ3ខ5បាត់ខែពុ3ខ5លោកពូក្រុងយេរូសាឡឹមនិងពូស្រុកយូដាទាំងអស់ព្រមទាំងមនុស្សដែលនៅជុំវិញក្រវល់ទន្លេយូដានគេចេញទៅឯគាត់ក៏លោកទូបាក់តាមទៅគឺគេត្រូវដាក់គេគាត់គឺស្ថាបទៅលើយុហានបតិដែលចាប់ដើមធ្វើពិធីបុណ្យជាមួយទឹកប្រពោគេតាមបីអ្វីលៀមនៅអង្គើបាទលុនទួររាល់ផងផងទៅយើងអញ្ចឹងក្នុងពេលដែលយើងអស់ពីត្រូវទទួលយកព្រះពេលដែលយើងកាត់ជាថ្មីត្រូវកាត់លុនទួរបាទរបស់យើងត្រូវកាត់ជាមួយទៅក្នុងទឹកដើម្បីឲ្យយើងអស់ពីបាទជាបានពុកកញ្ចក់តិចខ្ញុំអាចមើលទៅក្នុងរឿងប្រពន្ធប្រពន្ធបាននិយាយថាទឹកអាចស្អាតជាងបាទត្រង់ត្រង់ទឹកមិនអាចស្អាតជាងបាទទេពីអង្គើបាទគាត់ទឹកតែជានិមិត្តរូបប៉ុណ្ណោះទឹកមិនអាចស្អាតបានទេតែទឹកគាត់តែជានិមិត្តរូបប៉ុណ្ណោះដើម្បីគេឲ្យយើងទៅបានស្អាតបាទឲ្យយើងទៅបានស្អាតតែអ្នកដែលដោះបាបយើងមិនប្រកបជាអ្នកណាទេព្រះយេស៊ូវជាមួយទឹកគាត់តែជានិមិត្តរូបតែអ្នកដែលដោះបាបយើងជាអ្នកណាព្រះយេស៊ូវនៅក្នុងថៃយូហានជំពូក1ខ24ពេលដែលព្រះយេស៊ូវក៏បានទទួលបានជាមួយទឹកដែរហើយពេលយូហានក៏ឃើញព្រះយេស៊ូវក៏ថាម៉េចទំនោគូនជាមនៃព្រះលោកបាទអញ្ចឹងពេលនោះគាត់មិនគាត់បានឃើញបីសួរឲ្យគាត់ថាណូគូនជាតែដល់បាទអញ្ចឹងវិធីមុនជាមុនទឹកគាត់តែជាវិធីតែគាត់តែដល់បាទគាត់ជួយណាព្រះយេស៊ូវព្រះយេស៊ូវគឺជាគូនជាការធ្វើលើព្រះយេស៊ូវគឺជាបាទបាទយើងអត់រៀនបាទយើងចឹងប្រមាណព្រមបានលោកសម្រាប់យើងអត់ពីពេលនោះព្រះយេស៊ូវបានចូលដល់ក្នុងទឹកដើម្បីទទួលគាត់ជួយទឹកមកបាទពេលនោះបាទបាទទឹកលៀមស្រាប់តែមេឃក៏បាក់ឡើង
ីនៃព្រះយើងចុះមកដូចជាសត្វព្រៀនអរ៉ាប់7នោះមានលឺសំឡេងចេញពីមេថានេះគឺជាកូនស្មុតវាអានសេទីបញ្ចិតឆៃណាបាទបងឃើញទេនៅពេលដែលព្រះយេស៊ូវប្រងចុះទៅក្នុងទឹកប្រងបានជំនួសទឹកឲ្យបងបានឡើងពីទឹកទៅវិញមានកាលានេះបានមកហើយព្រះយេស៊ូវសុខក៏បានជាជំនួសអញ្ចឹងដើម្បីឲ្យបុគ្គលមួយដើម្បីទទួលបានព្រះយេស៊ូវសុខត្រូវតែបុគ្គលត្រូវតែទទួលវិញ្ញាណជំនួសទឹកដើម្បីឲ្យព្រះយេស៊ូវសុខអាចនឹងបទានអត់ទៀតទៅអត់ទៀតហើយវិធីបុណ្យជំនួសទឹកគឺជាវិធីអ្វីបានបងគឺជាវិធីមួយដែលយើងនិយាយស្រួលស្អាតថាគឺជាវិធីដែលត្រូវចាប់ព្រះតាលោកពេលដែលព្រះយេស៊ូវទទួលបានជំនួសទឹកហើយទៅពេលមកដែលព្រះយេស៊ូវបានចាប់ព្រះតាទៅថ្វាយជាអ្នកដែលពេញសិទ្ធិក្នុងការធ្វើបុណ្យទាំងអស់ជាអញ្ចឹងអត្តន័យនៃការជំនួសទឹកគឺមានថាការចាប់ព្រះតារបស់ព្រះអាចចាប់ព្រះតារបស់ព្រះព្រះយេស៊ូវជាសូមទៅព្រះគម្ពីរចែកចាយ10ក៏សាបគឺព្រះយេស៊ូវពីស្រុកណាសារ៉ែតដែលព្រះបានចាប់ព្រះវិញ្ញាណបរិសុទ្ធនិងព្រះជាស្ដាមកសន្តិទ្ធលើទ្រង់ហើយទ្រង់បានជាចុះឡើងធ្វើការអបរំកាត់ប្រកបអស់អ្នកដែលត្រូវអារិយសង្ឃសង្កឹងបានជាអងបាត់ព្រះបានគង់ជាមួយនឹងទ្រង់ហើយអញ្ចឹងការដែលព្រះយេស៊ូវទទួលបានជាមួយទឹកគឺជាវិធីដែលព្រះយេស៊ូវបានចាត់ព្រះតាំងសម្រាប់នឹងការបំពេញមហាបុជនីយកិច្ចរបស់ព្រះអង្គលើផែនដីហើយជាការដែលព្រះអង្គត្រូវចាប់ផ្ដើមធ្វើការងាររបស់ព្រះអង្គអញ្ចឹងពុកម៉ែបងប្អូននៅពេលដែលពុកម៉ែបងប្អូនទទួលបានជាមួយទឹកគឺមានជំនឿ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 ជំន
បាក់ឆ្លើយបែបទៅផងសាមួយអែលោកក៏ឆ្លើយថាបើគ្មានអ្នកណាដឹកនាំខ្ញុំទៅធ្វើរឿងប្រតិយុទ្ធបាទនិយាយអត់បានអង្គរាជយុទ្ធបាទអញ្ចឹងនិយាយកាលាបងប្អូនទៅពេលនោះខែជុំពីនោះក៏ថាឯងឡើងខ្ញុំក៏បានអង្គរាជយុទ្ធបានជិះរត់ជាមួយខ្ញុំគាត់ជិះរត់តែខ្ញុំជួយគ្នាទៅបាទនៅក្នុងរឿងកំពីកតាគុំបែបសាប្រាប្រាថានោះវិលីបបើគាត់សំដែងប្រាប់ដំណឹងអពីព្រះស៊ូចាប់តាំងពីបាត់កំពីនោះនៅពេលដែលគេបានជួបនេះកាលាបងប្អូននៅខ36នោះឃើញមានទឹកហើយតែកុំយូរនិយាយថាមើលនោះណោតើមានអ្វីខ្វាត់មិនអោយខ្ញុំទៅទូពន់ជាមួយទៅបាននៅពេលគេបានឃើញនៅពេលដែលគាត់បានលើពីព្រះឯងគាត់ឃើញទឹកណាគ្មានអ្វីដែលខ្វាត់ខ្ញុំមិនអោយខ្ញុំទៅទូពន់ជាមួយទឹកបាទគាត់ថាពលប្រតិថាពីលិខិតឆ្លើយថាបើលោកជឿអត់ពីចិត្តនោះទៅទូយោបាទពីលិខិតបើលោកជឿអត់ពីចិត្តលោកជឿលោកទូជាមួយទឹកបាទបើសិនជាលោកជឿអត់ពីចិត្តបាទអត់ចិត្តជនជាតិជប៉ុននោះឆ្លើយថាខ្ញុំជឿហើយថាព្រះសុគ្រីតជាព្រះយមតារបស់ព្រះគាត់ជឿថាព្រះសុគ្រីតគឺជាព្រះយមតារបស់ព្រះខ33ប្រាប់ឲ្យទៀតថានោះរូបរបស់គាត់ឲ្យគ្រប់រត់រួចពីលិទ្ធទៅអ្នកគម្រាមគាត់ចុះទៅក្នុងទឹកស្រាប់ពីអ្នកហើយពីលិទ្ធគាត់ធ្វើប៉ុនជាមួយទឹកថោបាទពីលិទ្ធគាត់ទៅប៉ុនជាមួយទឹកថោសាគួតនោះឡើងពីទឹកមកលោកព្រះវិញ្ញាណនៃព្រះបញ្ញាថប់យកពីលិទ្ធទៅបាត់ក៏ទៅតាមផ្លូវបែបបាត់បងព្រះបានអោថប់ព្រះបានមកយកពលិជ្ជាហើយគ្រូកុំយូរបានទៅគាត់ជាមួយទឹកពីព្រះជាចិត្តហើយព្រះកាលាទៅពេលគាត់ទៅគាត់ថាទៅបានមកខ33សាគុណបាននិយាយថានោះក៏ទៅតាមទៅអស់សុដាយពេលនោះសាជុំពីសុផាចិត្តទៅពេលបានគួរដំណឹងឲ្យព្រះហើយបានធ្វើជាគាត់គុណទឹកជាចិត្តគាត់សុផាចិត្តមែនទេបានសុផាចិត្តមែនទេចាំពីគាត់គុណទឹកគឺសំខាន់ផងបងប្អូនដែរពួកម៉ែបងប្អូនដឹងទេឥឡូវខ្ញុំអសង្កេតគុណតាមការទេសាទេពេលវេលា
បើសិនជាពុកម៉ែបងប្អូនគ្មានការប្រែចិត្តទេ
គ្រូកាន់តែចិត្តចាំឥឡូវសួរជំនាញមុនដែលយើងទៅកាន់ទីបុណ្យនិមន្តទឹកក៏មាននិយាយបាក់ក៏បានបងជុំទៀតនៃការមុនទៅកាន់ទីបុណ្យនិមន្តទឹកក៏មាននិយាយចុចទី1មុនជំនន់ទឹកមនុស្សត្រូវតែទទួលព្រះយេស៊ូវជាព្រះសង្គ្រោះនិងជាព្រះម្ចាស់ចុចទី1មុនដែលទឹកទីបុណ្យនិមន្តទឹកត្រូវតែបង្គន់ទទួលស្គាល់ព្រះជាម្ចាស់ទី2មុនជំនន់ទឹកមនុស្សត្រូវតែយល់អំពីការគរៀនរបស់ព្រះយេស៊ូវហើយសុខចិត្តទទួលមុនជំនន់ទឹកត្រូវតែបង្រៀនពីគរៀនរបស់ព្រះយេស៊ូវត្រូវតែបង្រៀនអ្វីដែលព្រះយេស៊ូវបានបង្រៀនឲ្យសុខចិត្តប្រតិបត្តិតាមបានយើងគឺពីគរៀនទី3ត្រូវតែលើកតួរាល់ទៅបានរបស់គេនឹងចិត្តដែលជាស្បៃគោលការណ៍ដែលយើងអត់ត្រូវជល់ពេលដែលយើងជឿព្រះពេលដែលយើងទទួលពីព្រះជាម្ចាស់ពេលនោះហើយគឺយើងក៏គង់ថា
យើងមក6ខប់ហើយតើអ្នករងគ្នាមិនដឹងទេឬឯងថាយើងទាំងប៉ុន្មានដែលបានជំនួសទឹកជំនួសក្នុងព្រះសិរីព្រះយេស៊ូវគ្រីស្ទនោះក៏បានទទួលក្នុងសេចក្តីសុគតរបស់ព្រះតាដូចជាយើងបានត្រង់កប់ជាមួយនឹងព្រះហើយដល់ទទួលផលជំនួសក្នុងសេចក្តីស្លាប់បាទបងប្អូនយើងបានកប់ជាមួយព្រះយើងបានសុគតជាមួយព្រះយើងចាប់ដាក់ជីវិតថ្មីហើយពេលនេះយើងត្រូវបានWhat?